សេចក <rico> <Gregory> ្ត <qui> ីប្រិមត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សង្ចិតជាមួយនឹងបណ្ឌិតហារូសេឡាក្រោមវិចារណកថាឃ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកការនីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទគោលការណ៍ណែនាំទាំង7សម្រាប់ភាពរស់រៀនខាងផ្នែកហេរ៉ាញ់វឌ្ឍោព្រះកម្ពីរោមចំពូក13ខ8 មិនត្រូវចំពាក់អវ័យដល់អ្នកណាក្រៅពីសក្តិស្រឡាញ់ដល់គ្នាទៅវិញទៅមកឡើយព្រះគម្ពីររ៉ូមចំពូក13ខ8ព្រះមានស្ដាប់ជិតទីមេត្រីមានមនុស្សតាចទួចណាស់ដែលដេញបលក់ដោយសារតែបរំអំពីវិបត្តិសេដ្ឋកិច្ចពិភពលោកឬដេញបរំអំពីភពផែនដីរបស់យើងដែលត្រូវបំផ្លាញដោយអាចផ្កាយពីដែនលំហខាងក្រៅប៉ុន្តែអ្វីដែលធ្វើឲ្យយើងបរំខ្លាំងមែនទែននោះគឺពេលដែលគិតដល់ក្រមគ្រួសាររបស់យើង នឹងអ្វីដែលអាចកាត់ឡើងបើម្ដាយឬឪពុករបស់យើងມັນមានការងារប្រាក់ខែល្អពេលដែលគ្រូសារបស់អ្នកពេញដោយបំណុលដែលអ្នកមិនអាចសងបាននោះបញ្ហានៃបំណុលនឹងការរៀនផ្នែករហ័ញវត្ថុคล้ายជារឿងដកដាយក៏គប់មួយតើនៅណាទៅខ្វល់អំពីស្ថានភាពរហ័ញវត្ថុពិភពលោកទៅបើធន ieg ាក្នុងស្រុកតែរំលឹកអ្នកថាអ្នកគ្មានលុយគ្រប់គ្រាន់នៅក្នុងកងធន ieg ានោះទេបើនិយាយកាន់តែលំអិត តើមានអ្វីមួយដែលអ្នកអាចធ្វើបានដើម្បីធ្វើឲ្យស្ថានភាពហិរញ្ញវត្ថុរបស់អ្នកកាន់តែរឹងមាំនៅក្នុងពេលអនាគតប្រកបជាមានគោលការណ៍ណែនាំទាំង7នេះគោលការណ៍ណែនាំទាំង7នេះអាចជួយឲ្យអ្នកក្លាយជាជនរស់រៀនជាជាងក្លាយជាជនរងគ្រោះនៅក្នុងគ្រាលំបាកទាំងអស់នោះគោលការណ៍ណែនាំទី1គឺសិក្សាអំពីចំនួនលុយដែលអ្នកចំពាក់និងចំនួនលុយដែលអ្នកត្រូវបង់ការប្រាក់សម្រាប់ប្រាក់ដើមរបស់អ្នក ខ្ញុំធ្វើដូចជាមនុស្សម្នាក់ដែលមិនខ្វល់ក្នុងការហែកមើលស្រោមសម្បត្តិបំណុលរបស់គាត់ពេលដែលគេផ្ញើមកដោយមិនបានបើកគាត់បានបោះវាចូលទៅក្នុងធុងសំរាមបរោះម្នាក់នោះបានដកនឹងហើមធំហើយសួរថា Head away ត្រូវបើកវាមើលធ្វើអីបើខ្ញុំគ្មានលុយទៅបង់ផងនោះហើយវាក៏ធ្វើឲ្យខ្ញុំមានអារម្មណ៍មិនល្អទៀតបើខ្ញុំបើកសម្បត្តិនោះមើលគោលការណ៍ណែនាំទី2សូមជំនួយឲ្យលើយនេះ អស់ពេលជាច្រើនឆ្នាំខ្ញុំបានលើកទៅជិតក្រុមជំនុំឲ្យបង្កើតនយុកាធានຈັດចាយធនធានក្រុមជំនុំគឺ Stewardship Department ដែលអាចផ្ដល់ពេលវេលាជួយដល់ក្រុមគ្រួសារនិងបដិប្រពន្ធថ្មោងថ្មីដើម្បីទទួលបានជំនួយផ្នែកហេដ្ឋារចនាសម្ព័ន្ធចំពោះខ្ញុំការធ្វើបែបនេះគឺជាការប្រព្រឹត្តតាមសេចក្តីជំនឿដូចជាលោកយ៉ាកុបបានពរណីបើយើងដែលជាក្រុមគ្រួសារនៃជំនឿមិនអាចអនុវត្តតាមគោលការណ៍ព្រះគម្ពីរចំពោះដំណើរការនៃពេលសប្តាហ៍បានផងតើនៅណា នឹងធ្វើទៅគោលការណ៍ណែនាំទី3រៀបចំចាត់ចែងប្រាក់ចំណូលរបស់អ្នកចូលមានគម្រោងប្រើប្រាស់ថាវិការឲ្យมันត្រូវចាយទៅលើអ្វីមួយដែលអ្នកมันមានលុយលោយគុំធ្វើដូចជាសម្លាញ់ម្នាក់ដែលនិយាយថាខ្ញុំមានគម្រោងថាវិការឲ្យខ្ញុំនឹងរស់នៅស្របតាមគម្រោងថាវិការនោះបើទោះបីជាខ្ញុំត្រូវខ្ជិលលុយគេបន្ថែមក៏ដោយបាទនេះมันមិនមែនជាគំនិតយោបល់ល្អឡើយគោលការណ៍ណែនាំទី4ដោះបំណុលឲ្យរួច នៅក្នុងន័យសាមញ្ញបំណុលគឺជាភាពអសមត្ថភាពរបស់អ្នកក្នុងការសងចម្ពោះអ្វីដែលអ្នកជំពាក់គេនៅពេលកំណត់មកដល់ការប្រើ Credit Card គឺជាខ្មាំងសត្រើដ៏ធំនៅសម័យបច្ចុប្បន្នរបស់យើងទិញអីវ៉ាន់លើដែលយើងចង់ទិញនឹងសងលុយគេវិញនៅពេលក្រោយប៉ុន្តែមានមនុស្សតិចតួចណាស់ដែលបានគិតអំពីការបង់ថ្លៃដែលពាក់ព័ន្ធនឹងការសងគេវិញនៅពេលក្រោយ soumbay តើការទិញផ្ទះ ក៏អាចនាំអ្នកឲ្យស្ថិតនៅក្នុងកន្លោនគូនបំណុលផងដែរដូច្នេះមុនពេលអ្នកទាំងអ្វីមួយអ្នកគួរតែស្វែងយល់អំពីស្ថានភាពរបស់វាជាមុនសិនសូមចាំថាបើការផ្សព្វផ្សាយដោយអសោះធុំធុំគឺដើម្បីទាក់ទាញចិត្តអ្នកឲ្យទិញប៉ុន្តែវាមានជាបដោយលក្ខខណ្ឌដែលត្រូវបានសរសេរដោយអសោះតូចៗដែលអ្នកមិនចាប់អារម្មណ៍សូមអានឯកសារនោះយ៉ាងយកចិត្តទុកដាក់មុនពេលអ្នកទិញ ហើយបើអ្នកមិនយល់អ្វីដែលអ្នកកំពុងទៅចុះហត្ថលេខាទេអ្នកគួរតែសុំនរណាម្នាក់ដែលអ្នកទុកចិត្តមកជួយបញ្យល់អ្នកឲ្យយល់ច្បាស់មុននឹងសញ្ញេរឿងលុយកាក់គោលការណ៍ណែនាំទី5ចាប់ផ្ដើមទូទាត់លុយចិញ្ចាច់ប្រាក់សម្រាប់អ្វីដែលអ្នកពេញនៅក្នុងប្រទេសទំនើបគឺគេប្រើ credit card បើនេថាយើងអាចទិញឲ្យໄວឲ្យវ៉ាន់របស់របរផ្សេងផ្សេងតាមរយៈ credit card ទោះបីជាយើងមិនតាន់មានលុយក៏ដោយប៉ុន្តែយើងកំពុងតែជំពាក់ធនាគារថែមហៅថែមទៀត អញ្ចឹងពេលលួយប្រាក់ខែយើងចូលមកដល់គេនឹងកាត់កងហើយនេះជាអ្វីដែលកំពុងតែកាត់ឡើងនៅក្នុងប្រទេសកម្ពុជាយើងផងដែរដែលមានមនុស្សមួយចំនួនចាប់ផ្ដើមប្រើការ credit card នេះដើម្បីទិញអ្វីបានរបស់របរផ្សេងៗទោះបីជាគាត់មិនទាន់មានលុយក៏ដោយប៉ុន្តែគាត់កំពុងតែជំពាក់ធនាគារកាន់តែច្រើនទៅហើយការប្រាក់ក៏កាន់តែឡើងច្រើនដែរនៅពេលណាដែលគាត់សងមិនទាន់ពេលវេលានេះជាអ្វីមួយដែលជាបញ្ហាធំដែលកំពុងកាត់ឡើងជុំវិញបណ្ដាប្រទេសនៅលើពិភពលោក ជាប្រទេសដែលរីកចម្រើនហើយប្រទេសកម្ពុជាក៏កំពុងតែឈានដល់ការប្រើ credit card នេះច្រើនហើយច្រើនទៀតអញ្ចឹងចូលប្រយ័ត្នជាមួយគ្នាកុំឲ្យបំលនេះការតៃវ៉ាន់ក៏ទៅវ៉ាន់ក៏ទៅគោលការណ៍ណែនាំទី6ខំប្រឹងធ្វើការទាំងប្តីទាំងប្រពន្ធក្នុងនាមជាគ្រួសារតែមួយនៅពេលដែលលោកអ្នករៀបការហើយអ្នកបានប្តេជ្ញាចិត្តចំពោះគ្នាហើយលុយក៏ជាផ្នែកមួយនៃការប្តេជ្ញាចិត្តនោះផងដែរសឹងតែភាកច្រើន នៅពេលដែលអំពីពីពីមួយជួបបញ្ហាលុយកាកបានคลายជាអាវុធមួយដែលត្រូវបានប្រើដើម្បីធ្វើឲ្យភាគីម្ខាងទៀតឈឺចាប់គោលការណ៍ណែនាំទី7ត្រូវទៅទស្សនកលថាអ្វីដែលអ្នកមានជាការសម្ឫទ្ធរបស់ព្រះជាម្ចាស់ដោយរាប់បញ្ចូលព្រះជាម្ចាស់នៅក្នុងគម្ពុរងថាវិការនិងការថ្វាយដង្វាយរបស់អ្នកការបរាជ័យនៅត្រង់ចំណុចនេះប្រហែលជាទីចាប់ផ្តើមនៃការធ្លាក់ចុះទៅក្នុងវិបត្តិសេដ្ឋកិច្ចរបស់អ្នក ចូលសិក្សាស៊ីជំរឿអំពីអវ័យដែលព្រះជាម្ចាស់បានមានបន្ទូលអំពីលុយកានឹងជីវិតរបស់យើងលោកអ្នកនឹងរកឃើញថាពិតជាមានប្រាជ្ញានៅក្នុងព្រះគម្ពីរដ៏ចំណាស់នេះដែលអាចជួយលោកអ្នករួចផុតពីបំណុលតែម្ដងនឹងជារៀងរហូតសូមពិចារណានៅពេលរានថ្ងៃនេះសូមអគុណសូមព្រះប្រធានពូលោកអ្នកអានបន្ថែមនៅក្នុងព្រះគម្ពីរលូកាជំពូក21ពីខទី1ដល់ខទី4 អបអរសាទរព្រៃមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើកពីព្រៃមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org